ទីឥឡូវនេះគឺដល់បងប្អូនអ្នកទស្សនាការផ្សាយរបស់យើងទន្ទឹងរូបការប្រកួតបាល់ទាត់ពានរង្វាន់ RTNK លើកទី1បានធ្វើពិធីបើកជាផ្លូវការហើយកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024នៅក្នុងបរិវេណក្លឹបកីឡា Platinum ជ្រោយចង្វាដែលមានការអញ្ជើញជាអធិបតីក្នុងពិធីបើកដោយអង្គការឈៀងសុវណ្ណរតនៈដែលជាស្ថាបនិកនិងជាអគ្គនាយកនៃក្រុមហ៊ុន RNT Group នឹងមានការចូលរួមជាច្រើនកកពីក្រុមកីឡាបាល់ទាត់មកពីក្រុមចំនួន16សិល្បករនិងភ្ញៀវកិត្តិយសជាច្រើននោះទៀតថ្លែងក្នុងពិធីបើកជាផ្លូវការស្ថាបនិកពានរង្វាន់ RTNK បានមានប្រសាសន៍ថាការរៀបចំឲ្យមានការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់នេះគឺជាការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការបំផុសស្មារតីជំរុញការគាំទ្រឲ្យកាន់តែមានសន្ទុះទំបុកនិងមានភាពរីកចម្រើនប្រតិបត្តិទៅនឹងស្តង់ដារក្នុងតំបន់និងអន្តរជាតិក្នុងឱកាសនោះលោកបានបន្តទៀតថាយើងជឿជាក់យ៉ាងមុតមមថាសកម្មភាពយុវជនក្នុងការលេងកីឡានេះនឹងរួមចំណែកបន្ថែមទៀតក្នុងការគាំទ្រនិងការអភិវឌ្ឍលើវិស័យកីឡាបាល់ទាត់នៅប្រទេសកម្ពុជាដែលឈរលើស្មារតីកីឡារស់ក្នុងសន្តិភាពនិងប្រជាជនម្នាក់លេងកីឡាមួយប្រភេទដោយធ្វើយ៉ាងណាជំរុញវិស័យកីឡាឲ្យក្លាយជាចលនាជាតិដ៏រស់រវើកមួយសម្រាប់យុវជននិងប្រជាជនកម្ពុជាការប្រកួតបាល់ទាត់ពានរង្វាន់ RTNK ឆ្នាំ2024-2025មានក្រុមចូលរួមចំនួន16ក្រុមហើយក្រុមនីមួយៗត្រូវបែងចែកចេញជា4ពូសម្រាប់ការប្រកួតសន្សំពិន្ទុក្នុងពូលហើយក្រុមបន្ទាប់នឹងរកឃើញក្រុមចំនួន8ចុងក្រោយរហូតដល់វគ្គផ្ដាច់ព្រាត់សូមជម្រាបផងដែរថាពូទាំង4ក្នុងនោះរួមមានពូល A មានក្រុម RTNK Retail Night and Go FT Youngster FC និង Fire Unstoppable ពូ B មានក្រុម PTT Poco 50m Marshall FT ក្រុមចាក់និង CEP FC ពូ C មានក្រុម CAP City Football Club Dragon City និង Khao FC និង Asaki សម្រាប់ពូ D ក្នុងនោះមានក្រុមយុវជនសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជា Wivery FT The Revolution Mini និង Mazuna FC សូមបញ្ជាក់ថាការប្រកួតនឹងចាប់ផ្ដើមពីថ្ងៃទី1ខែធ្នូឆ្នាំ2024រហូតដល់ថ្ងៃទី5ខែមករាឆ្នាំ2025សម្រាប់ការប្រកួតត្រូវបានកំណត់យកថ្ងៃសៅរ៍និងថ្ងៃអាទិត្យនៅពេលល្ងាចចាប់ពីម៉ោង4រសៀលរហូតដល់ម៉ោង6ល្ងាចដែលក្នុងមួយថ្ងៃនឹងធ្វើការប្រកួតចំនួន4ក្រុមនៃក្លឹបកីឡា Platinum ជ្រោយចង្វាប្រាក់រង្វាន់សម្រាប់ក្រុម JLP ក្រុមជើងឯកនឹងទទួលបានពានមាសនិងប្រាក់រង្វាន់4លានរៀលក្រុមលេខ2ទទួលបានមេដាយប្រាក់និងប្រាក់រង្វាន់ចំនួន3លានរៀលក្រុមលេខ3ទទួលបានមេដាយសំរឹទ្ធនិងប្រាក់រង្វាន់ចំនួន2លានរៀលចំណែកឯក្រុមលេខ4ទទួលបានប្រាក់រង្វាន់ចំនួន1លានរៀល We Active ភេសជ្ជៈកីឡាដំបូងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿងជាងទឹកធម្មតា AMS Sport ដើម្បីកីឡា